ឡានដឹកជ្រូកបុករះកង់ម៉ូតូនិងរថយន្តជាច្រើនគ្រឿងបណ្ដាលឲ្យស្លាប់មនុស្ស2នាក់របួសម្នាក់បាទនឹងជ្រូកដែរបាទគឺឡានដឹកជ្រូកបាទមួយជ្រូកបាទគេហៅថាអ្នកសត្វគ្រាសម្រាប់សត្វជ្រូកនោះគឺបំផ្លាញបរិស្ថានធ្វើឲ្យប្រជាពលរដ្ឋឈឺបាទហើយឥឡូវយើងងាកមកកំពង់ឆ្នាំងនោះមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់មួយដែលកើតឡើងនៅលើផ្លូវកំណត់ផ្លូវជាតិលេខ5ត្រង់ចំណុចភូមិពលៃឃុំពលៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងកាលពីវេលាម៉ោង 8:25 នាទីព្រឹកមិញបាទនៅថ្ងៃទី19ខែមេសាឆ្នាំ2018នេះមានករណីគ្រោះថ្នាក់ចរាចរណ៍បានបង្កឡើងដោយរថយន្តដឹកជ្រូកមួយគ្រឿង Mahindra បាទពាក់ផ្លាកលេខតកែវ 3A0844 បាទ 3A ជាប្រភេទឡានធុនធ្ងន់ណាបាទដឹករាប់សិបតោនបាទអ្នកបើកបររថយន្តនោះគេសង្ស័យថាងងុយដេកបានបើកជ្រុលចង្កូតទៅបុករះម៉ូតូចំនួន5គ្រឿងកង់មួយគ្រឿងហើយរថយន្តនោះមួយគ្រឿងបាទបង្កឲ្យមានការខូចខាតទ្រព្យសម្បត្តិរបស់ផ្ទះរបស់ជាពលរដ្ឋនោះថែមទៀតផងប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថានៅក្នុងហេតុការណ៍នេះបណ្ដាលឲ្យស្លាប់ក្មេងប្រុសម្នាក់អាយុប្រហែល6ឆ្នាំបាទនិងឪពុកបានស្លាប់ក្រោយពេលបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកបរិបូរហើយនឹងបរិសម្ភារទៀតនោះបានរងរបួសបាក់ផ្លូវបាទពុតជាគួរឲ្យណយធំណាស់បាទសូមជួយរួមរំលែកទុកក្រុមគ្រួសារសពបាទស្លាប់ទាំងឪពុកទាំងកូនបាទយើងបើកបរប្រុងប្រយ័ត្នតែគេមិនប្រុងប្រយ័ត្នយើងនៅមានបញ្ហាដោយសារទង្វើគេថាទង្វើការខ្វះចំណេះដឹងបាទខ្វះចំណេះដឹងបានន័យថាមិនទទួលខុសត្រូវបាទយើងជាអ្នកបើកបរគឺយើងជាអ្នកដែលធ្វើឲ្យត្រជាក់ចិត្តបាទគោរពយើងច្បាប់ចរាចរណ៍យើងនិយាយថាយើងឡើងទៅលើឆ្លានបើកបរយើងត្រូវគិតថាអឺជានឹងម៉ូតូវាខុសគ្នាណាឬក៏ម៉ូតូដែរវាខ្លាំងណាបាទធ្វើចរាចរណ៍នៅលើដងផ្លូវគឺសិតតែគេបញ្ញាប់រៀងខ្លួនអញ្ចឹងអស់លោកមិនមែនប្រញាប់តែអស់លោកម្នាក់ឯងទេត្រូវគិតថាយើងធ្វើអ្វីក៏ដោយយើងត្រូវមានការប្រុងប្រយ័ត្នបើកបរឲ្យគំនិតក្រឹតក្រំទៅលើល្បឿនទីប្រជុំជនត្រូវបើកបន្ថយល្បឿនបាទផ្លូវមានយើងមើលឃើញផ្លូវឆ្លងកាត់នៅខាងមុខបាទយើងត្រូវបន្ថយល្បឿនព្រោះអីខ្លាចអ្នកដែលខ្វះចំណេះដឹងនោះគាត់ឆ្លងកាត់វូមកយើងទៅដល់លឿនម៉ាំងបាទនេះជាចំណុចដែលខ្វះខាតហើយចំណុចដែលសំខាន់ជាងគេបាទដែលផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋដែលបង្កគ្រោះថ្នាក់រហូតនោះគឺអ្នកឆ្លងផ្លូវនឹងបត់បាទគឺមិនគោរពសិទ្ធិអធិភាពនេះឯងគេផ្លូវត្រង់អនុញ្ញាតឲ្យគេទៅបាទហើយបើសិនជាយើងបត់ខាងឆ្វេងដៃយើងមានសិទ្ធិទៅមុនមែនបាទព្រោះអីយើងនៅលើកណ្ដាលទ្រូងផ្លូវប៉ុន្តែបើកបរនៅរាជធានីភ្នំពេញរាល់ថ្ងៃគឺមានការខ្វះខាតគឺអ្នករៀនបើកបរទាំងអស់នោះគឺសិទ្ធិតែជាមនុស្សដែលខ្វះចំណេះដឹងបាទទាំងស្ទើរបាទចង់និយាយថា 50% ទៅ 50% ឯណោះអញ្ចឹងយ៉ាងព្រោះអីបាទតាំងមន្ត្រីរាជការឡានមន្ត្រីរាជការម៉ូតូមន្ត្រីរាជការគឺសិតតែមនុស្សដែលខ្វះស្ទើរចំណេះដឹងទាំងអស់ដោយសារអីខ្ញុំជិះមករាល់ថ្ងៃខ្ញុំឃើញចឹងគាត់បើកទៅលើកណ្ដាលទំនុះពុះចាយផ្លូវគឺដើរចំតែងតែឯងទៅទី1ទី2ទៀតគាត់អត់ដឹងថាគាត់បើកទៅខាងត្រង់នោះគាត់បើកទៅបត់ឆ្វេងបំរុងនិងបត់ស្ដាំឬក៏បំរុងទៅខាងណាទេគឺគាត់តិចរេមកខាងឆ្វេងតិចរេមកខាងស្ដាំប៉ុន្តែផ្លូវនេះគឺខាងមុខគាត់អត់មានណាឆ្លងកាត់អីទេមូលហេតុនេះគាត់បើករេចឹងគាត់ខ្វះចំណេះដឹងនៃការបើកបរបានន័យថាគាត់រៀនចឹងមានន័យថាគាត់ចង់លេងសើចមិនលេងសើចទេគឺគាត់រៀនបើកបរគឺគេហៅថាបើកបរឡានខ្លួនឯងអត់អស់លុយហើយបើកទៅមិនមានតែលុយទេមានន័យថាគាត់មិនសំចៃលុយគាត់មានបើកដោយខ្លួនឯងចឹងហើយខាងនោះដែរបាទមន្ត្រីរាជការមួយចំនួននោះខ្ញុំមិនចង់បរោះទេខ្ញុំថតរាល់ថ្ងៃឲ្យតែឃើញជាពិសេសអស់លោកផ្នែកខាងប៉ូលីសPM អីណាបាទជាថ្នាក់ដឹកនាំមួយដែលជាគំរូរបស់គេប៉ុន្តែគាត់ភ័យច្រើនគាត់មិនដែលពាក់មួកអីគាត់ពាក់មួកបារេ PM ប៉ូលីសគាត់ទៅណាបាទគាត់និយាយថាអានឹងសុខភាពរបស់គាត់គាត់ពាក់អានឹងគ្មានអាហានបុកគាត់ទេអានេះខ្ញុំច្រឡំគាត់បញ្ជាក់គាត់ចង់បញ្ជាក់ឲ្យឃើញថាគាត់គឺជាសមត្ថកិច្ចមួយបាទអញ្ចឹងណាយល់សមត្ថកិច្ចមួយរូបនៅពេលដែលអស់លោកឈរធ្វើការលោកដោះមួកការពារសុខភាពតាមផ្លូវលោកពាក់ចោះឲ្យស្មារតីនឹងជាពលរដ្ឋបាទពេលគាត់ប៉ុន្តែតាមផ្លូវចរាចរណ៍ជីម៉ូតូលោកគប3ត្រូវតែពាក់មួកសុវត្ថិភាពមិនមែន ID 23នឹងចង្កេះបាទ ID 23នឹងចង្កេះខ្ញុំអត់ចង់បរោះហេតុព្រឹកមកខ្ញុំថតបាទ ID 23នឹងចង្កេះហើយអស់លោកអស់ចាណាស់ទៅមាន ID 23នឹងចង្កេះហើយពាក់មួកបារេជីម៉ូតូសិតអឺ GX បាទអាទំនើបបាទសិតតម្លៃ2-3000ដុល្លារប៉ុន្តែចរិតអស់លោកធូរថ្លៃជាងម៉ូតូធូរថ្លៃហ្មង
và chẳng xong khá nụm lực đoàn một trái đi chắc thì đã miễn phép bọn và xong cổ rút cho bạp trả lá cho bạn khăn mẹn tên con coi miễn là na thập ở tay dương chi cầm ru và na thập ở tay con trao dương chi là na thập ở tay đôi khá nè và chẳng xem tay thế khá nông niêm chi đẹp xa bò miễn nhầm tay tại đó cầm nất mùi thang ơ lúc trời thua chi cầm ru và chia chân ru ơ lúc để riêng chắc bác lời bị chia chun là lời cha bạn đam nhìn như nâng chia ba phía nâng trả cho con tơ na bọc na của con tiền bộ phía đấy nè chặt bộ sở sở bản phía bọc quát á mà chấn như chia ở nhà thô được chia sở bản tài cách một nâng dương thưa đầm na tơ na có dương thử và tin một mặt chia cùng rung với con bàn khơi này mà tin một mặt đẹp để ao lâu cho và cho pi lớn mà to bạn ra bờ sân thì lại bàn bò đồng lán tại đặt sai của bạn lập và ấy bờ lan chi mà tấu tiền một vẹn lập và nó pe là lục cho vấp lục đọt một đạn lơ mà tấu vấp lơ chạm mà tấu á rồi thay lục vẹn một đây bờ còn ní càng cái bờ lục sạm còn chill đọt chill ấy tam lục prapie chill cứ lục prapie mỗi cửa khâu thế cứ chill rụ chill miền đây thay còn còn thay trong vậy thay anh miền này đấy thả ba anh còn là chi phần đang đang bạch vẹn mũi á còn là khơi còn khơi chả ra còn chia đấy đi chả ra chó còn là khơi cô hiên thuê anh thế này bà chả ra con nó cứ chả ra thu thay thế bà chả ra thu thay vậy bà xôm mặt chia sai vậy mà thiên nắm xôm dễ chóm chóm hay xôm là lắc tha nặng đắc nóm mình tha từ con lan rồi còn chia nẹt thông na môi đi chìm xe bà cứ nè phải chia nè thông nó ngay chả thông những cái ta lấy gì ba lấy gì nghĩa màu chẳng xong một cái prai pẹt mua sản phẩm làm bay sản phẩm trả cho tiểu học nè tam và sát sản đại để chu miền của sao thay ngày ní khai sai xong còn mọi miền của sao trả cho tại ao lô cơn nó sản đại bà đây thay ao lô chơi gì mua sản đại chứ ba rồi ngay đâu